ខ្ញុំលួចប្រាប់លោកអ៊ៅតាទៅបងលួចប្រាប់លោកអ៊ៅតែមួយណាយើងរវល់ការងារយើងរវល់ពេកបានចាប់រំមេដឹងហ្នឹងយើងបានចាប់រំមេអញ្ចឹងបានបងប្អូនក្មួយក្មួយពុកម៉ែសម្រាប់ថ្ងៃមុនថ្ងៃឲ្យពួកដឹងថាថ្ងៃរវល់ដឹងថារវល់ស្អែករវល់ទៀតហើយស្អែករត់ឡើងរត់ចុះទៀតហើយបាទចិត្តឲ្យពេលខ្លះបងនិយាយឲ្យទៅពីអត់ព្រោះអ៊ំនិយាយពីអត់ព្រោះគឺដើម្បីអ្នកអរគុណតែប៉ុណ្ណឹងហើយចាំថាអីដែលអង្គខំពីបែរអ្នកអត់នេះឯណាមួយអ្នកអត់នេះនឹងយកហើយសបាយចិត្តសបាយចិត្តដែលបានកើតជាកូនពុកកូនម៉ែសបាយចិត្តដែលបានកើតជាអង្គជាក្មួយជាសាច់ឈាមរបស់អ្នកអត់នេះអ្នកអតីតមិនអោយតម្លៃអ្នកអត់នេះប៉ុន្តែពួកគ្នាសិតតែជាខុសបិចខុសនេះស្មែអោអោស៊ូយើងកាត់មកហើយចុះបាទចឹងជំនាន់ពួកយើងអត់បានស្មែហ្មងអត់តស៊ូហ្នឹងហើយបីយើងអត់ជាប់មួយហ្មងវៀតមកអត់គេដេកហើយគេជោគជ័យនឹងមនុស្ស100យើងនៅថ្ងៃខាងមុខហើយនឹងក្រុមគ្រួសាររបស់យើងជាសុខភាពរបស់ប្រជាជនយើងកាន់តែតែតែមុខយល់ចឹងមិនអីក៏អង្គធ្វើបាតែពេលវេលាមិនខែរូបខាថ្ងៃខាស្មារតីនេះគឺអត់ជាបញ្ហាសម្រាប់អង្គអង្គអាចធ្វើបានគ្រប់រឿងទាំងអស់ហើយត្រូវចាំថាទុកបីអ៊ំអាក្រក់អ៊ំនិយាយស្អីអត់អត់ប្រមុខតែអត់មានគំរូព្រៃសាHappy birthday to me, Annie. But you mean I don't know how to be my name. I can't understand that. Nhạc đấy đăng hay cho trăm hai khu cùng này bọn nhóm cứ chi khu cùng này có đôi chút mùi mùi thì sẽ là những bọn ổn bọn nhóm thì chẳng nhằm xuống cái này cho các nét bọc như thế nhạc đấy sẽ là những vật bọc có thay đôi chút cũng đặt một căn dương vật bọc có đại dương cứ chỉ lùm lạc tìm mùi không chỉ lập lúc miền nhạc này cả việc cùng này bọn ổn sản nghiệp bọc dương tê tê khoát miền phái miền lửa viên miền chú miền chọt phần tay thật ổn nít cứ chỉ có đây sẽ là Happy birthday to me.ថ្ងៃនេះខ្ញុំសូមជូនពរទៅកាន់លោកពុកម៉ែរបស់ខ្ញុំឲ្យមានសុខភាពល្អទៅកាន់មួយប្រុសមួយស្រីក៏ដូចជាបងប្អូនខ្ញុំទាំងអស់សូមជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនហើយសូមឲ្យអ្នកទាំងអស់គ្នាមានពលជីវិតស្រស់ថ្លាជានិរន្តរ៍សូមបុណ្យកុសលខ្ញុំបានកសាងសូមជូនពរទៅដល់លោកពុកក៏ដូចជាបងប្អូនកត្រាក៏ដូចជាស្រីសូមឲ្យអ្នកទាំងអស់គ្នាទទួលបានទទួលបានជោគជ័យសុខភាពល្អហើយសម្រាប់គ្រប់អំណរប្រាថ្នាអរគុណចំពោះដែលស្រឡាញ់មួយនេះខ្ញុំនឹងចងចាំវាអរគុណដល់ទីស្លាប់យេ